គេថាបោះខ្នៅបែខ្នងពីមចកងពោស័តស្រែណយទុបស្កាត់ផ្សាណាត់ជួបនាងទួកោកស្វាយប៉កំសាក់ស្វាយរៀងផ្គោលន់អត់ភ្លៀងកំរៀងភ្នំព្រឹកកំរៀងភ្នំព្រឹកយេមកទាំងហើមវាមួយយ៉ាងដែររាល់ថ្ងៃវាមានគ្រួសារមួយប្រកបទៅដោយគេហៅថាសុភមង្គលសុភមង្គលកូនស្រីក្រមុំយ៉ាងស្អាតញ៉ៃពីបរោះបរោះមួយថ្ងៃមួយថ្ងៃឆ្វែឆ្វែដូចយន្តហោះចឹងអើយបានថាពីច្រឡំខ្ញុំថាកូនអីទៅអេអ្នកណាច្រឡំទេពីស៊ីបែលអេគេស៊ីបែលគួយមកខ្ញុំកំពុងតែបបាក់ចិត្តហេកូនវាកំមពេញវ័យហើយណែណែមើលអីនេះខ្ញុំរើសបានណែស្គុចអានេះមកគុចតែឯងយេអាហ្នឹងថ្នេរច្រើនណាណែកុំគិតរឿងលេងសើចគុចមិនគុចអីឥឡូវគិតមិនសម្រេចយ៉ាងម៉េចឥឡូវនេះសម្រេចលើឯងទៅខ្ញុំមិនហ៊ានទេខ្ញុំមើលពូចពងសើបដារបស់គេឪវាម៉ែវាអត់អីហ្នឹងហើយតែណាអាកូននឹងបើសិនណាយើងឲ្យវាទៅកូនយើងណាវេទនា W W អនាគតកូនយើងងាប់ហើយឯងហើយឯងឥឡូវចេះរលបិចអីឯងជាប្រុសឯងត្រូវតែចំហធំជាខ្ញុំអុយកូនតណាយហាហាកូនតណាយអើនីឡាកូនណាមើលអត់អីឡៃធ្វើអីហ្នឹងហៅហៅគួយកណាកូនឯងក៏ដើមណាសັບសពុតផងអីតែគេឃើញគួយម្លឹងលោកអើយខ្ញុំមានបែនថេណាឪគិតថាសាហ្នឹងឪអត់ណូអត់ណូមិនចង់និយាយថាមិនអោយគេទេមិនមកមិនអោយគេអូយខ្ញុំឆ្ងល់ណាស់នេះខ្ញុំយកសັບឃើញពោះហើយយកឆ្មាបានប្តីឯតាដាប់អាពុកមកដៃអាណាគុតកូនវែងឆ្ងាយណាស់ណាអូយវែងឆ្ងាយបើអានឹងចប់ហ្មងចប់ហ្មងអញរត់ចោលស្រុកហ្មងអញចងកហ្មងម៉ែក៏ចឹងដែរអត់ទេណាអញប្រាប់ឲ្យហើយមើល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 ភ្នែកប៉ាដើម៉ាដើអូខេអឺចាំមើលខ្ញុំមានលុយហើយមិនទិញប្តីម្ដង10ម៉ោងហីកូននេះវើយខ្លាចចាំអាពុកត្រូវចិត្តសិនមាត់អើឯងត្រូវឥឡូវចេះកូនឯងតាម៉ែណាម៉ែមកក្ដៀងមកកូនអើវាល្អហើយត្រឹមត្រូវហើយប៉ាន់អាកូននេះវាជើងស្កាត់ចាក់ហោះបើហើលោកហោះអីម៉ែឯងបានប្តីចេះហោះម្លោយថ្ងៃមុនវាបាញ់សัตว์ហើយវាបាញ់សัตว์អាក្របលុញមកធ្លាក់លើក្បាលអើវាអត់សុំទោសទេណាវាសុំទោសឯងទៅធ្វើម៉េចតក្បាលមកក្របលុញហ្នឹងវាច្រឡើមចឹងណាឥឡូវចេះកុំតាមវាសម្រាប់ឥឡូវថ្ងៃហ្នឹងគេចូលថ្ងៃហ្នឹងគេចូលចូលទៅគេក៏យើងថារូលេសទៅខ្លួនយើងវានៅក្មេងនេះមកហើយតាអឺលោកអើជំរាបសួរអំជំរាបសួរអឺមនាងនេះចំនួនតាមបង្គាប់ហីហើយមិនមកតែកធរអត់មានផែនការទេតានេះគាត់ណាតានាងនេះអូអេចេះជូនលោកណម៉ែលោកណឪបានជ្រាបទេណាឃើញថាខ្ញុំបានដើរតួជំនួសអ្នកផ្លូវស្រីទេហ៎ហើយចុះអត់មានផ្លែឈើនេះតំណាងទៀតតំណាងទេអូចំនួនតាមមកគាត់ត្រឡប់តាមអញ្ជើញនៅក្រោយរៀបចំទុកដាក់មួយសេតចាអាចារ្យខ្ញុំបានក្នុងនាមជាអ្នកផ្លូវចៅមហាដើរតួជំនួសអ្នកផ្លូវស្រីនេះគឺរត់រងវាមានន័យថាទទួលរងមួយទៀតឥឡូវមកកម្មវិធីនេះគឺរៀបចំតែហ្មងអី
តែអារឿងមនោសញ្ចេតនាធម្មតាគ្មានចង់រត់គ្មានចង់អីទេអារឿងរងនឹងគ្មានចង់ទេប៉ុន្តែដោយសារលុយជាទ្រាំបើចឹងកុំឲ្យយូកាយូវេលាឃើញថាភក្ត្រាលោកមេបាខាងកូនស្រីសម័យបង្កើតខាងកូនប្រុសលោករៀបចំនៅលើលវែងចេញលោកមេបារួចរាល់ហើយខ្ញុំបាទសូមស្នើការទៅតាមទម្លាប់ហ្មងទេណាសូមទានសូមកញ្ញាគាត់លោកមេបាពិសេសសម័យបង្កើតខាងកូនស្រីសូមលោកមេតាជ្រាបថាមហាខ្ញុំបាទនៅក្នុងឱកាសវេលាពេលនេះគ្មានការចាក់ទឹកតែដល់លើជើងពានទេមេនាងម៉េចយាយអ៊ំអាញ់ទៅដឹងខ្ញុំឲ្យអាណាបើគ្មានអាណាមកគេដឹងថាបានហ្មងចឹងបានគេឲ្យអ៊ំស្នើការហើយគឺថាមហាខ្ញុំបាទគ្មានការចាក់ទឹកតែដល់លើជើងពានគ្មានអត់ទានមកគូមលូ3ម៉ាត់ក្រាប៉ុនរបាត់លោកមេបាទេណាចាហ្នឹងភ្នែកទៀតទៅណាហ្នឹងឆ្ងល់ហីមើលមកអញហីមើលណាទៅទៅប៉ុន្តែគ្រាន់តែថាខ្ញុំនិយាយតាមទម្រង់អំឯងទៅបណ្ឌិតមើលភ្នែកគាត់រត់រងភ្នែករត់រងមិនក្លាប់ចាក់ចឹងហើយកុំលេងជាមួយភ្នែកចឹងលោកដល់អត់អត់គេថាភ្នែកកលីក្លាប់ចឹងមនុស្សកណិតអាគ្រោះអានណាបាទចឹងសុំការអនុញ្ញាតគាត់លោកមេបាឃើញថាតើលោកមេបាខាងកូនស្រីលោកព្រមចងស្ពានមានមត្រីផ្សារសាច់សាឈាមសួរថាអីណាខាងកូនកំឡោះនៅណាតែគេមកលើហើយគេដឹងតាបានហើយឲ្យខ្ញុំនិយាយជាការមុនដឹងមកពួកខ្ញុំប្រញាប់រត់រងហេដែរម៉ែអើវាឈ្មោះជិមិនចឹងក៏ផ្លៃផ្លៃបាទចឹងឃើញថាលោកមេបាខាងកូនស្រីលោកព្រមចងស្ពានមានមត្រីជាលោកមេបាខាងកូនប្រុសហើយក្នុងនាមខ្ញុំបាទជាអធិបតីក្នុងពិធីនេះសូមធ្វើពិធីផ្សំផ្គុំសម័យតដឹងទៅសងខាងក្នុងនេះក៏មិនបើអត់មានមនុស្សមកប្រគល់នឹងផងអើយអើឥឡូវលើកដៃឡើងទាំងអស់គ្នាទៅធ្វើពិធីសែនព្រេនដំបងទៅទីនោះអឺម្ចាស់ម្ចាស់ផ្លៃនេះព្រេនពលាល្អព្រោះខ្ញុំនឹងភ្ជាប់វាជាមួយខ្មោចក៏អីសម័យគូតដឹងទៅសងខាងបានព្រមព្រៀងគ្នាក្នុងឱកាសវេលាពេលនេះហើយសូមមកឈ្នះមាន8ផ្លូវស្ត្រូវ8ទឹះចិត្តត្រឹមដេថេសនអនក្រកាន់ខ្នងរោមុខការពៀបាបទល់អកុសលស្ត្រូវមកសូមរោមស្ត្រូវមកផងសូមខ្លាយចិត្តចាំចាំថែរសាស្ត្រូវមកលើសេរីសាសូមខ្លាយចិត្តបដានរាំងសៃស្ត្រូវប៉ុនប៉ងអ្វីអ្វីសូមខ្លាយជាសោស៊ីមន្ត្រីពីរូបគាត់ចាអីណាអីណាសម័យខ្លួនខាងមកឡើងហើយស្ត្រូវកុំថាខាងចូលមកតាំងចាញ់បារមីសូមពោទេវតាទឹកទាំង8ជួយជាសេរីក្តីសុខាគុណព្រះសូនរីរិទ្ធជួយមកបណិតហើយជួយខ្ញុំគុណព្រះសៃទីគោដុំទឹកផាត់ក្រុមព្រះខ្ញុំពីដៃមិនមកទេបងគុណព្រះមករៀនមេធីសំញាចាក់ទីមកថែរសាគុណព្រះអំត្រីនីរុកាខ្ញុំខំទៅសងខាងឲ្យចូលឲ្យមិនមកមកអញអស់ពីនិយាយហើយបញ្ញាប់រត់រងអាចគ្មានស្ដាប់បាទចៃសួងសួងពិធីសំគមស្មីគូត្រឹងសងខាងកាប់នេះមិនពត់មានសួងស្រីមែនអស់មែនអើយសាទៅចៅអើយព្រាមអើយអ្នកអើយដើតាំងតាំងអើយចេញនៅជ្រៀងស្អីទៀតតែអ៊ំរៀបចំនិយាយជើងការរួចរាល់បាទបាទអរគុណអ៊ំទៅហើយលុយកាក់ទុកក្រោយទៅហើយអ៊ំទៅហើយអ៊ំទៅហើយតែគាត់អាញ់បញ្ញាប់រងមួយទៀតអាចារ្យបើថាគាត់រត់រងភ្នែកគាត់ក៏រត់រងយើងមកសួរកូនគេអត់អាចារ្យគាត់ទៅណាគាត់រត់រងរត់រងគាត់រត់រងក៏យកមិនប្រមយករងទៅអាចារ្យឥឡូវនឹងឲ្យឪវិញតំណាងវិញចូលមកឯងឲ្យឯងដឹងរឿងមួយគាត់ដឹងទាំងអស់ដឹងអស់ហើយនឹងបងគាត់ថាយល់ព្រមហើយលោកគាត់បានឲ្យយើងស្នើគាត់គាត់អគុយមកអាចារ្យណារត់រងទៀតហើយកម្មវិធីខ្ញុំធំណាស់ឪចុះអាចារ្យហ្នឹងមិនគួរឲ្យអាឡាស់ទេបងអង្គុយលើកទេបាទបាទជម្រាបសួរអ្នកបាទបាទបាទអរគុណគួយបាទរបស់ជម្រាបសួរអេអាចារ្យបានវាបីក្បាលណាអាស្អប់អារោស៊ីការងារមិនទាន់ផុតຫມត់ហើយខ្ញុំណាមែនតើបងឲ្យឲ្យផ្នែកកលេបក្លាប់កលេបក្លាប់ទៀតហ្នឹងបានអើយរត់រងញ៉ាលេងស្គាល់ចាស់ឡូវអាកូនកំអាអត់ធ្មត់កណ្ដឹងថ្ងៃសេរីសុខដីកូនណាអីនេះសំណាងឯងខ្ញុំថ្ងៃថ្ងៃពិធីរបស់ខ្ញុំបងឯងផ្សេងវាយអាយះក្បាលអាចារ្យមិញអឺតាន់មកតែអាយះក្បាលមិញមុខម៉ែអញទេឲ្យស្អប់អាធ្វើចាស់ឲ្យជ្រឹកធ្វើចឹងម៉ែឯងណាអញមិនអត់រួចខ្លួនតាអត់រួចខ្លួនឯងមើលឯងកូនណាហើយអាចារ្យជួមកជំនុំជំនួតមកនិយាយតាន់ផត់ហ្នឹងកូនមិនអត់ភ្លាមចេញបាត់ហើយស្ដាប់អើសិនមើលអើយអញក៏គេដឹងតាអត់តាន់ស្គាល់ខ្ញុំគេដឹងឲ្យហើយគេស្គាល់តើអើឲ្យឈុលឯង
ខ្ញុំដូចដូចចង់ញាក់សាច់បែបនេះអត់អីកុំមាត់អ្នកអត់អីកុំរួមឲ្យចាំបើអាចារ្យហ៎អាយះក្បាលចុះបើខ្ញុំមិនទៅអាយះស្អីទេអត់អីទេពួកគ្នាវានេះទេច្រឡំមាត់ទេបើចឹងកាលត្រៀមមុនខ្ញុំក៏បានពឹងពណ៌អ្នកផ្លូវចៅមហាអាចារ្យជាតប្តីនិយាយកាលស្នាការមកឃ្លាជា2ឃ្លាក៏រូប3ឃ្លាឃើញថាលោកម្បាក៏បានយល់ព្រមជាបណ្ដោះអាសន្នគ្រានេះទៀតខ្ញុំសូមស្នើការចាក់ទឹងតែពើពីមកកលលើពៀនទៀនមកគូមនុស្ស3ម៉ាត់មានគូម៉ាត់ណាសូមកាប់បណ្ដាបាតាអើយកូនខ្ញុំមិនលឺហូបហូបលោកជ័យទៅលោកអើយតើលោកមេបាយល់ព្រមហើយនឹងសូមមានប្រសាសន៍បាទសូមទៀនជាតិពៀបអស់លោកមេបាតូចធំញើព្រះកន្លងទាំងឡាយផងទឹកស្អីគេអើកាលពីគ្រាមុនមានអាតារត់រងអាចារ្យរត់រងមកម្សាហើយញ៉ែអត់ដឹងអីខ្សោយអីទេទៅបាត់ហើយអ្នកចូលតាមផ្លូវទៅតាមច្បាប់ខ្ញុំបាទហើយដែរប្របីនីខ្មែរចាក៏ប៉ុន្តែសូមចិត្តលោកមេបាទាំងពីរនិងកូនប្រុសផងបាទកូនខ្ញុំមិនតាន់ឈប់រៀនទេចាកូនខ្ញុំពីនៅក្មេងណាគ្មានដឹងអីទេនៅហៀសបោឡើយទេចុះខ្ញុំមានតាន់ថាយកឥឡូវណាបើចូលសួរហើយអត់ដឹងថាខ្ញុំស្រឡាញ់ជាប់ពាក្យហើយចង់កាងឯណាក៏បានដែរអើមួយណូណូកូនខ្ញុំកាលណាចូលត្រូវតែដេញវេលាដេញអីឲ្យត្រឹមត្រូវការក៏ប៉ុន្តែកូនខ្ញុំតែមួយដូចដួងព្រលឹងអូខេខ្ញុំខំយកកៅអៅមកបំរើឲ្យកូនខ្ញុំរៀនឲ្យវាបានខ្ពង់ខ្ពស់ខ្ញុំខ្លាចកូនខ្ញុំអនាគតទៅរៀនចំណេះដឹងទៀតអូមើលរៀនដល់ណាទៀតដល់ពេលមានប្តីប្រពន្ធខ្ញុំរកស៊ីចិញ្ចឹមវាតើហ្នឹងហើយអើយអត់អត់អត់ទេកូនខ្ញុំវាទួលខុសត្រូវខ្ញុំចង់ឲ្យកូនខ្ញុំរកស៊ីដោយកម្លាំងខ្លួនឯងរឹងកម្លាំងខ្លួនឯងសួរឡើយសួរអ៊ំឯងដល់ពេលអ៊ំឯងការមើលប្តីប្រពន្ធមួយខ្ញុំនេះចង់និយាយចេះហើយអ្ហែងនឹងចាំវារហូតមែនមិនឆ្លងមួយជាមួយឥឡូវសូមអ្ហែងនឹងចាំវារហូតមែនមិនខ្ញុំប្រៃខ្លួននេះខ្ញុំចាំវាដូចមកនេះកូនរបស់ខ្ញុំអនាគតស្ថិតនៅលើខ្ញុំអ្នកនេះនេះអាកាត់តែខ្ញុំថាណូខ្ញុំថាណូណូហើយតែឥឡូវបងចេះមកឲ្យទៅសំទនេះមកអីកូអាក់មែននេះអញអានេះបងអាខ្ញុំដឹងហើយណាទៅកូននឹងមកកូននិយាយមកទៅនឹងហ្មងហ្នឹងហើយមាននឹងកន្លែងស្រួលនឹងកន្លែងសំដំណេកូនចេះដឹងប៉ុណ្្នឹងហើយឪបភើចេះដឹងអីនេះនេះកុំនេះនៅវ័យខ្ចីអត់ទាន់ដឹងរាក់ដឹងជ្រៅទេនេះវានៅក្មេងរាក់ជ្រៅអីខ្ញុំមិនដឹងរាក់ជ្រៅហ្នឹងឯងកូនខ្ញុំបរៀនបានតានេះឥឡូវសួរអ្ហ្មងពីក្មេងអ្ហ្មងបានរៀនអត់អ៊ំរៀនឥឡូវកូនថាបានរៀនបានរាក់ដោយសារអ៊ំរាក់ហ្នឹងឯងចង់ឲ្យកូនអ៊ំនឹងរៀនឲ្យបានជ្រៅអូខេឥឡូវចេះចោះកុំអាលឆ្លោះគ្នាមកប៉ុណ្ណឹងជ្រុកកូនកំអាលយ៉ាងខ្ញុំសុំសួរដោយឆោតហើយក៏សួរចុងក្រោយតើឲ្យឬក៏មិនឲ្យតែខ្ញុំមកត្រឹមត្រូវនេះខ្ញុំមិនថាអីទេម៉ែវានិយាយខ្ញុំក៏មិនថាអីដែរប៉ុន្តែកូនខ្ញុំមកយោដូខ្ញុំប្រាប់មិញហើយតែកូនខ្ញុំវានៅក្មេងនិយាយអត់ដឹងអីឃើញទេនៅក្មេងខ្ចីគាត់ថាភើឃើញប្រុសព្រឹងវាហេកោព្រឹងវាអត់មិញវាចង់បានកូនខ្ញុំហើយហ្នឹងនេះគេលោះគូវាអត់ឲ្យសុំទោសផងណាឥឡូវសួរសួរប៉ុន្តែឲ្យក្មេងឲ្យទោសមិនប៉ុន្តែនៅក្មេងទោះចំណាស់យាយនឹងបានបានចាស់មែនអើយមើលវាច្អល់មុខខ្ញុំឯងយើងអត់ចេះស្ដាប់គ្នាណាប្រពន្ធបើគេចូលសួរឲ្យគេទៅយាយមានណាមកប្រកាសយកម៉ែខ្លាំងមែនមែនយកគោតាដាក់បាទេណាអូនខ្មាស់គេឯងមកឆ្លុះឯងមកសួរគេអត់ឲ្យទេអូនអំហ่าអីមិនបានរត់អត់ឲ្យហេហេសិតនៅលើអញតាបើអញខំគេគេអត់ឯងចង់គ្រប់ក្រុមក្បាលអញតាំងពីឥឡូវហ្នឹងមែនហ៎លោកគេមិនទាន់ចង់ឲ្យកូនគេមានប្តីអីឯងកូនលោកចាំដល់គូអានេះលេងកដាប់ដៃបួនហើយអាអត់អីទេអ្នកខ្ញុំមានពូជមានពងតាកូនអឺពូជពងហើយលើកដៃលើកជើងហ្នឹងអញលាទៅហើយបាច់យកក៏បានដែរអត់ទេតែកូនអ្នកអើយបាទគុណណាស់ណាខ្ញុំផ្លែឈើទៅវិញផង
យកផ្លែឈើទៅវិញណាបាទយកទាំងអស់ពូយកទៅវិញផងអ៊ំខ្ញុំលាអ៊ំណាទៅឲ្យកូនខ្ញុំវាអ្នកខ្ញុំអ្នកដល់ខ្ញុំកូនពូនៅរៀនណាអូនខ្ញុំដឹងហើយតែខ្ញុំនិយាយមិនជ្រុលជួសលើអ៊ំលើអ៊ំប្រុសអ៊ំស្រីខ្ញុំជាស្រីអ៊ំអីល្អក្មេងល្អអើបើកូនអ៊ំរៀនបានខ្ពងពូឲ្យភ្លាមហ៎ឲ្យអឺឲ្យភ្លាមចាំអ៊ំចាំចាំឲ្យកូនអ៊ំរៀនសិនអាពៅតាចោមវាខំមាត់ដាក់ខ្ញុំទៀតណារួចក៏ដែរបើតែវាគេតែកូននឹងរៀនរួចតែភ្នែកវាគុំយើងអាក្រក់អើអូដែរខ្ញុំចូលបើជើងខ្ញុំអន់ចាប់តែចាំកូនអ៊ំចាស់ចិត្តចាស់កូនអ៊ំលើកឲ្យណាកូនណាអឯងបាច់លឹកមាត់លឹកកទេអញដឹងតែឯងប្រកែកលឹកទៅអញ្ចឹងទៅបងហ៎ដាក់អញ្ចឹងទៅខ្ញុំអញបងដើរអញ្ចឹងមិនគេដឹងថាអញបងធំអាអូដល់ដើរអញ្ចឹងមកហៅបងធំអើហើយមើលមកអញកាចទេអូតាចាកាចទេកាចកាចទេហើយបងអញមិនមានសាក់មានអីអញ្ចឹងហងបងធំអញ្ចឹងមិនគេខ្លាចខ្ញុំនេះអាយចាក់សាក់ដើម្បីអីតំណាងអីអាបាយបានស្គួតទេបងធំតំណាងបងធំអំណាចនេះពីផាន់ខ្លានេះបងធំអញប្រាប្រែងអាជីមបងធំគេមិនសម្គាល់ទៅលើសាក់ទេគេសម្គាល់ទៅលើមុខឌឺភាពអត់ធ្មត់ហើយស្អាតអត់អូខ្ញុំហូរប្រឡឹងខ្ញុំខ្លាចណាឌឺមកឌឺបានគេហៅបងធំខ្លាចគេអត់ខ្លាចគេវាយហ្មងឯអើអត់មានខ្លាចអ្នកណាវាយទេឧទាហរណ៍ឯងសត្រូវចឹងហ៎ហើយគេដើរចូលគេហេវាយឡាហេតិចមកយោយគេមិនវាយចឹងទេវាយម៉េចគេវាយខ្លាំងអូអាយស្គួតចឹងអាយចង់ធ្វើបងធំដល់បាយខ្លាំងណាស់គេហៅបងធំហើយអើលឺចឹងអានេះអញប្រាប់ហើយណាមនុស្សអាហ្នឹងបានគេហៅថាបងធំវាយហើយធ្វើមិនឈឺមហាស្រណោះសឹកហូរប្រស្នែចិត្តបងស្មានមិនដល់ទេថាមាសមេប្រែព្រួលសាវាស្មានថាដូចទៀវដឹងអីចិត្តអូនឬជាសឹកវិញអូនលែងត្រូវការឲ្យបងឯកាអង្គមួយជីវិតបាត់នឹងតាយនិពន្ធណាមែនតាខ្ញុំនិពន្ធទេខ្ញុំនិយាយរឿងពិតមេហ៎រឿងពិតនិយាយរឿងពិតអានេះមកខ្ញុំលេមឡាមលេមឡាមរហូតអាហ្នឹងរឿងពិតរឿងបងណាគេខ្ញុំរឿងខ្ញុំអូរឿងឯងខ្ញុំមុនដំបូងខ្ញុំគិតថាខ្ញុំអត់ចង់
នៅមួយពុនកូនខ្ញុំទៅបួសបួសខ្ញុំទៅបួសឲ្យផុតទុក្ខអើខ្ញុំទៅឈប់ខ្ញុំឈប់សាងកិលេសទៅពេលហើយខ្ញុំវានឹកឃើញថាដៃមហូបធ្លាប់ប្រើប្រាស់សឹកវិញអើទៅពេលសឹកហើយឥឡូវគេអត់យកវិញចុះប្រពន្ធឲ្យកថោកម៉ែអានេះវាថោកនេះអូអាហ្នឹងថោកអើវាថោកហ្នឹងអាហ្នឹងអើឯងថោកអាថោកអាថោកមានរឿងអីបែររត់ទៅបួសដឹងអាណាថោកជាណាអាណាអាហ្នឹងបងឯងឯងជឿឡាមែអាជិះហៃហេហេថៃថៃអាខ្លាំងហេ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 ជុំមិនកុំមើលស្អុយព្រៃស្អុយព្រៃអាខ្លាំងអាខ្លាំងអាយថាចង់អត់ជីណានេះនេះអត់ជីគេអាក្រាន់ហេហេហេអឌឺហេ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 ឌឺឌឺអាយថៃជួយសង្គ្រោះជីវិតមនុស្សអ្ហាគាត់ស្លាប់តាមផ្លូវខ្ញុំជួយផ្ជោខ្យល់ឲ្យថៃចុះអាយចូលចូលខ្យល់ឲ្យគេដឹងខ្លួនឲ្យគេរស់ឲ្យគេរស់ឡើងវិញជួយជីវិតគេអាយសង្ឃឹមអាយរស់អត់ខ្ញុំជួយគេសង្ឃឹមខ្ញុំរស់អត់មិនខ្ញុំជួយជីវិតគេនេះឯងជួយគេឯងមានស្ដាយជីវិតខ្លួនឯងអត់ឯងជួយរបៀបហ្នឹងអញជួយវិញចាំឯងទើសស្អីគេដែរឆ្កល់អាយមិនទើសទេអាក្រានអ្នក3មកឲ្យវាជួយទៅមិនឯងលោកដៃដៃឯងឆ្កល់ឈើជ្រុងហ្នឹងខ្ញុំឥឡូវចេះជីវិតមនុស្សគេពងដេកស្រួលស្លាប់ព្រោះយើងមិនជួយឲ្យបងឯងគេជួយហ៎អញអ្នកជួយបានអីអញអ្នកជួយបានអញក៏រេរេវ៉ាយមេមេមេបែបអារ៉ាធំជាងមេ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 បែបក្លៀនហូបចាស់អាជីមអាជីមឯងកូនឆ្មាជួយសង្គ្រោះមេមេហើយបាទកុំសម័យមើលអតីតកាលហ៎មេឯងអញជួយសង្គ្រោះជីវិតមនុស្សមេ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 អាគ្រឿងមកថាយកថ្ងៃវាយមកនេះឲ្យទៅតាមខ្យល់ទៅមេណាណាណាខ្យល់គេជួយគ្រោះជីវិតមនុស្សកោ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 ដួលជួយឲ្យខ្យល់កោឯងព្រមយកកោមកញុកគួតទេខ្យល់កោដួលអានោះ3មកអានោះ3មកអញគាត់ជួយមកផ្លែតអញជួយឲ្យជួយតិចមិនថាជួយអីចង់ទឹកព្រៃម្ដងទៀតចឹកព្រៃអាចជួយជីវិតព្រៃមានការធំតិចអាណាទៅតាមបាត់អត់ឯងអញមានការពឹងបួយអត់ឯងធំបាត់រត់ណាអាតាស៊ីជួយអេអេអើយឯងហើយចូលលេងលេងចូលអញអញយកចូលក្នុងឯងអូស្លាប់ចេះមកអាឯងនឹងស្ដាយមែនណាមែនស្ដាយទេឯងនឹងស្ដាយមែនមើលវាចាំមើលវាអោសដល់ណាណែបងឯងថៃអញចូលសួរគុណដល់ស្លេកអើវាអត់យកអញទេអើអាណាយកឯងមើលឯងចឹងហេអញធ្វើឲ្យវាយកអញទៅបានអញនេះកំរងក្រុងគេព្រោះឯងធ្វើមិនចាត់ឲ្យចូលផ្ទះនោះទៅដល់ចាប់ចងសំឡុតកំរាមរត់សំឡំហេអញធ្វើជាបរិយបរោះជីសេះសតជួយហេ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 ដល់ពេលអញទៅដល់អញវាយពួកឯងខ្ចាត់ខ្ចាយអស់អញទៅធ្វើទៅដោះទៅលែងគាត់គាត់ឃើញអញជួយគាត់គាត់នឹងឲ្យកូនមកអញអឺតែចេះសំខាន់ឯងចូលទៅចងព្រៃឲ្យចិត្តមិនឃើញមួយឯងអឺយល់ទេអញប្រពន្ធមិនដាច់ចិត្តដែរតែចេះអញប្រាប់មួយអស់សេះហើយអាសេះសអញយកលក់អស់ហើយនៅសំម៉ូតូអាជីម៉ូតូទៅជួយបានទេជីឆ្កែខ្លួនអញជួយបានសំខាន់អញបាននីឡាតោះអូខេតោះអូខេរៀបគម្រោងឲ្យលុយអញឲ្យពួកឯងលុយមិញឯងកុំសំណោះយល់ប៉ិនឯងកុំសំណោះឯងកុំលឹកលឹកម៉ែរឿងអតីតកាលឲ្យវាហួសទៅតាមដំណើរវាទៅអ
ឯងក៏មកមកអាហ្នឹងបងហ្នឹងចឹងអើអាមានពោះពីរដងហ្នឹងល្អយើងល្អអាហ្នឹងនៅលើមាត់យើងទេប៉ិនលោតាមានគេមកចែចូវអីគេមកប៉ះតែខ្ញុំមិនតន់ឲ្យគេចូលទេវាសើមសើមពេកអោវាសើមពេកយើងខ្លាចដែរអីហេអីគាត់ដាក់ឈាមវិញងប់ឡើងនៅជិតបើចង់រស់អើយស្អុយឃ្លីអហេបាត់ព្រៃបាត់ព្រៃទៀតអើយឈាមឲ្យលឿនអានេះអមិនមើលមិនមើលអមិនមើលបាត់ព្រៃឲ្យកុំព្រៃទៅជិតអញណាឈាមឲ្យធ្វើបាបអញទៅបើចង់រស់ណាឈាមអីអាប់កាច់អញឯងចង់អស់អញបាននេះចង់មុខអីចង់មុខហើយអញទៅស្គាល់ទេអាណានឹងចង់អញអញទៅឈាមមកចង់រស់ឯយោឯយោតើឯកុំឡាប់អញហ៎យើងប្រាប់ឲ្យហើយកុំឡាប់អាអូនអើយឲ្យទ្រព្យសម្បត្តិរបស់យើងហើយ